គម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តប្រចេះសម្រេចបាន 49.18% និងផ្លូវខ្នែងទៅក្រុងក្រចេះខេត្តក្រចេះសម្រេចបាន 36.24% នេះបើតាមផែនផ្លូវការរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនចុះផ្សាយនៅថ្ងៃទី7ខែឧសភាឆ្នាំ2024គម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះដែលមានប្រវែង 1,761 ម៉ែត្រស្ថិតនៅក្នុងស្រុកចិត្តបុរីនិងស្រុកព្រែកប្រសពជាមួយនឹងផ្លូវតភ្ជាប់និងផ្លូវខ្នែងទៅកាន់ក្រុងក្រចេះខេត្តក្រចេះដែលមានប្រវែងសរុប 33.459 គីឡូម៉ែត្រសម្រេចបាន 36.24%ខណៈដែលស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះសម្រេចបាន 49.18% ដោយគិតត្រឹមខែឧសភាឆ្នាំ2024នេះគូបញ្ជាក់ថាស្ពានឆ្លងកាត់ទន្លេមេគង្គនេះបានប្រើប្រាស់ឥណទានសម្បទានពីរដ្ឋាភិបាលចិននៃសាធារណរដ្ឋប្រជាមានិតចិននិងបានសម្ពោធបើកការដ្ឋានសាងសង់កាលពីថ្ងៃទី2ខែមករាឆ្នាំ2023ក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមវាងវិនធានឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិន។